បងប្អូននេះគឺជាកំភ្លើងយន្តប្រឆាំងយន្តហោះចម្បាំងនិងអធិមភេចៈរយៈចម្ងាយខ្លីនេះមើលកណុងប្រហែល2 4 6គ្រាប់6កណុងមើល2 4 6 6គ្រាប់អូបាញ់អានេះបាញ់សុសមកនេះនេះបាញ់បានចិត្តចិត្តទេចម្ងាយ2គីឡូឯងចម្ងាយបាញ់បានតែចម្ងាយ2គីឡូនេះគេដាក់នេះបាញ់បានតែចម្ងាយ2គីឡូទេថ្ងៃបាញ់បានចិត្តចិត្តអានេះសម្រាប់ប្រឆាំងយន្តហោះចម្បាំងហើយនឹងអធិមភេចៈបាញ់បានចិត្តចិត្តចឹងណាអ៊ុយស្អកកហើយបងប្អូនទស្សនាវីដេអូកុំភ្លេចជួយ share ចែករំលែកម្នាក់មួយផងនេះកន្លែងគេដាក់កន្លែងគេដាក់គ្រាប់សកួរដាក់គ្រាប់ដើម្បីបញ្ចូលទៅនោះភ្លើងនោះហើយសម័យមានកន្លែងអ៊ុតទៀតឡើងបាញ់ទៅប៊ុងប៊ុងប៊ុងអានេះអានេះដំណើរការតាមអីដំណើរការអានេះគេប្រើប្រាស់តាំងពីសម័យសង្គ្រាមលោកលើកទី2វាយូរដែរហើយដល់ពេលឥឡូវគេយកមកដាក់ចូលในវត្តចឹងជុំថ្ងៃនេះមនុស្សច្រើនមែនកន្លែងនេះខ្ញុំមកជាលើកទី2ហើយលើកមុនភ្លៀងនេះបំពង់បាញ់គ្រាប់រ៉ុកែតនេះបំពង់បាញ់គ្រាប់រ៉ុកែតអានេះបាញ់រយៈចម្ងាយខ្លីបំពង់វាខ្លីៗចឹងនេះខ្លីៗទេនេះអានេះអានេះគេដាក់លើឡានណាតែពេលគេដោះពីលើឡានមកគេដាក់លើដីចឹងដើម្បីឲ្យជាជនគេទស្សនាអូយអានេះកណុងធំមែនទេនេះមើលកណុងអូយធំធំមែនទេមកកណុងកណុងធំមកដាក់មកគ្រាប់គឺខ្ទេចភូមិមួយមកគ្រាប់ដៃសុតមកកន្លែងនោះកន្លែងចាក់ប្រេងនិយាយទៅបន្តិចស្អកកបាត់ហើយបងប្អូននេះអានេះនេះនេះរត់ពីដែកចាក់សោបាត់ហើយបើកអត់ចេញទេគេអត់ឲ្យចូលអានេះរត់ពីដែកគេដឹកមនុស្សនៅក្នុងខាងក្នុងនេះនេះអានេះកំភ្លើងមុំបាញ់អត់ខ្លួនណាបាញ់ទៅឡងបាញ់ទៅឡងនេះនេះសិតពួកអីដៃវាក្រាស់ណាស់ប្រើកង់ចង្វាក់អានេះក៏រត់ពីដែកដែរប្រើកង់ជ័រដែកសុតហ្មងនេះដាក់បាញ់ទៅអត់បញ្ហាត្រឹមគ្រាប់កំភ្លើងល្មមល្មមហើយគេទម្លាក់អានេះមកលើកចូលខាងក្នុងដឹកដឹកសម្រាប់ដឹកតបហើយនេះអានេះយើងអាចចូលទៅខាងក្នុងបានខ្ញុំឲ្យមើលបន្តិចចុះនេះឃើញប្រជាជនកូរ៉េគេចូលទៅមើលខាងក្នុងបានអូអានេះធំធំរបស់គេដែរចូលទៅមើលខាងក្នុងមកចូលមកខាងក្នុងតិចចុះហើយនេះកន្លែងគេអង្គុយអឺហើយនេះតបពីតបចូលមកគឺអង្គុយលក្ខណៈបែបហ្នឹងហើយអ្នកបជានៅខាងនោះអ្នកបជានៅខាងមុខនោះមានកន្លែងកញ្ចក់គេសម្រាប់មើលដែរហើយគ្របល្មមល្មមបាញ់ចូលបាញ់អត់ធ្លុះទេណាខាងក្នុងនេះគឺពីដែកពី3ជាន់ត្រឹមល្មមល្មមបាញ់អត់ចុះហើយដំបូលខាងលើក៏បើកបានដែរហើយនេះអូគេខាងក្នុងគេលាបថ្នាំម្ដងទៀតនឹងវិញដឹកបាយគ្នា4 10 20នាក់ធំមែនតើបាក់ពោះឲ្យមើលតិចមកពោះ